listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē pì sā Khmer. Bù qiú a zì sè réi sōng sā kum lù ngān niāng tāng ó. Pì rát tiān nì Washington, nèi sā rát Amrit. បាទពីរាជធានីភ្នំពេញខ្ញុំបាទជន់ច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ7រោចខែចែកឆ្នាំវកអាទិត្យពុទ្ធសករាជ2005ដែលត្រូវនៅថ្ងៃទី11ខែមេសាគ្រិស្តសករាជ2017បាទជាដំបូងនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ សង្គ្រោះជាតិទទួលស្គាល់ភាពចន្លោះប្រហោងនៃលក្ខន្តិកៈផ្ទៃក្នុងគណៈបកដែលតម្កល់នៅក្រសួងមហាផ្ទៃកោជបប្រកាសផ្សាយបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ជាផ្លូវការរួមនឹងព័ត៌មានមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាលោកនាយនេះស្ដាប់ជាទីមេត្រីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិទទួលស្គាល់ភាពចន្លោះប្រហោងនៃលក្ខន្តិកៈផ្ទៃក្នុងរបស់គណៈបកដែលតម្កល់នៅក្រសួងមហាផ្ទៃដើម្បីកែសម្រួលភាពនិងបំពេញភាពចន្លោះប្រហោងនេះគណៈបកប្រកាសថានឹងធ្វើសមាជវិសមាជមួយទៀតនៅសប្ដាក្រោយបាទសូមអញ្ជើញលោកនាយស្ដាប់សេចក្ដីរាយការណ៍មួយអំពីរឿងនេះរបស់លោកវ៉ាន់វ
ដើម្បីជ្រើសរើសអនុប្រធានគណៈបកនិងបន្ថែមមេត្រាខ្លះដើម្បីបំពេញភាពចន្លោះប្រហោងនៃលក្ខន្តិកៈរបស់គណៈបកតាមការចង់បានរបស់ក្រសួងមហាផ្ទៃប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកប៉ុលហំប្រាប់អាស៊ីសេរីនៅថ្ងៃទី15មេសាថាការធ្វើសម្មតវិសាមញ្ញរុះរើអនុប្រធានគណៈបកដោយសារគណៈបកប្រឆាំងមិនចង់មានភាពរកម្មរកុសជាមួយក្រសួងមហាផ្ទៃ លោកប៉ុលហំអះអាងថាសមាជវិសាមញ្ញនេះមិនពាក់ព័ន្ធនឹងបញ្ហាផ្ទៃក្នុងរបស់គណៈបកប្រឆាំងឡើយប៉ុន្តែយើងធ្វើនេះដើម្បីសម្របសម្រួលនីតិវិធីទៅតាមមហាផ្ទៃទេណាដែលថាយើងធ្វើមិនត្រឹមត្រូវតាមតាមព្រោះយើងមិនចង់មានការប្រឈមអីជាមួយក្រសួងមហាផ្ទៃទេដូច្នេះយើងសម្រួលនីតិវិធីណាដែលគេអាចទទួលយកបានហើយដែលគេទទួលស្គាល់ថាស្របតាមការពីថ្ងៃទី13មីនាឬក្នុងពិធីសម្ពោធផ្លូវជាតិលេខ51ចំនួនលោកហ៊ុនសែននៅខេត្
ក្រោយមកក្រសួងមហាផ្ទៃទទួលស្គាល់តែលោកកឹមសុខាជាប្រធានគណៈបកប៉ុន្តែអនុប្រធានទាំងបីមានលោកប៉ុលហំលោកអេងចៃអៀងនិងលោកស្រីមួសុខួរមិនត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទទួលស្គាល់ឡើយលោកសខេងពន្យល់ការមិនទទួលស្គាល់ថាការជ្រើសតាំងនេះមិនស្របតាមប្រកាស42ថ្មីនៃលក្ខន្តិកៈរបស់គណៈបកដែលហួររយៈពេល30ថ្ងៃក្រោយលោកសំរង្ស៊ីអតីតប្រធានគណៈបកប្រឆាំងបានលាលែងពីតំណែងប្រធានបកតើទៅនឹងបញ្ហានេះលោ
រឿងរ៉ាវស្មុគស្មាញតាមយាយីបកប្រឆាំងមកដល់ពេលនេះបន្ទាប់ពីលោកសំរង្ស៊ីដែលជាប់ពាក្យបណ្ដឹងជាច្រើនលើតុលាការបានសម្រេចលះបង់តំណែងខ្ពស់បំផុតក្នុងបកដើម្បីការពារគណៈបកសង្គ្រោះជាតិកុំឲ្យគេរំលាយចោលក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយទាំងប្រញាប់ប្រញាល់ដែលការកែប្រែច្បាប់នេះបានផ្ដល់សិទ្ធិដល់ធំធេងឲ្យក្រសួងមហាផ្ទៃយកទៅរំលាយគណៈ
ឃើញថាប្រព្រឹត្តបទល្មើសណាមួយធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិនិងសណ្ដាប់ធ្នាប់សង្គម ទោះជាយ៉ាងនេះក្តីមន្ត្រីក្រសួងមហាផ្ទៃបញ្ជាក់ថាការមិនទទួលស្គាល់សមាជិកភាពថ្នាក់ដឹកនាំអនុប្រធានបកប្រឆាំងទាំង 3 រូបមិនធ្វើឲ្យប៉ះពាល់ដល់សុពលភាពគណៈបកប្រឆាំងនោះទេក្នុងការចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខ
លោកប៉ុលហំថាសមាជិកថ្ងៃទី23ខែមេសាអាចនឹងជ្រើសរើសអនុប្រធានតែម្នាក់តាមការចង់បានរបស់ក្រសួងមហាផ្ទៃតែក្រោយសមាជិកគណៈកម្មាធិការនយោបាយអាចជ្រើសរើសបន្ថែមទៀតបានខ្ញុំបានវ៉ាន់ដេតអាស៊ីសេរីភ្នំពេញបាទលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិហើយដែលបានចាកចេញពីប្រទេសកម្ពុជាទៅជួបអ្នកគ្រប់គ្រងរបស់លោកនៅឯប្រទេសអូស្ត្រាលីនិងប្រទេសនូវែលសេឡង់នោះក៏ត្រូវគេរំពឹងថានឹងវិលត្រឡប់មកប្រ
ជាទីមេត្រីមន្ត្រីជាន់ខ្ពស់របស់ស្ថាប័នព្រះរាជវាំងរិះគន់ថាអភិបាលរាជធានីភ្នំពេញនិងអ្នកពាក់ព័ន្ធធ្វើប្រហែសមិនបានតាំងបង្ហាញរូបព្រះឆាយាលក្ខណ៍របស់ព្រះមហាក្សត្ររូបសម្ដេចអើនិងសម្ដេចម៉ែនៅទីធ្លាសំខាន់ៗនៅរាជធានីភ្នំពេញក្នុងអំឡុងបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលទើបតែកន្លងទៅនេះទីប្រឹក្សាព្រះរាជលេខាធិការឋានព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុមានប្រសាសន៍ថាលោកនឹងនិយាយជាមួយអ្នកពាក់ព័ន្ធចំពោះករណីនេះជាក់ជាមិនខានហើយថែមទាំងថាលោកអាចនឹងរាយការណ៍ថ្វាយព្រះមហាក្សត្រនិងសម្ដេចម៉ែថែមទៀតផងបាទលោកប្រជើមានសេចក្តីការរាយការណ៍ផ្ទាល់អំពីរឿងនេះលោកប្រជើឬសូថាល្ងាចមិញនេះលោកបានទៅជួបសម្ភាសន៍ជាមួយនឹងលោកអ៊ុំតារាវុឌ្ឍផងតើខ្ញុំឆ្ងល់ថាតើភារកិច្ចដាក់តាំងរូបព្រះឆាយាលក្ខណ៍ព្រះមហាក្សត្រនេះជាភារកិច្ចរបស់ស្ថាប័នព្រះមហាក្ស
ព្រះរាជវាំងគឺជាការទទួលបន្ទុករបស់សាបានព្រះបរមរាជវាំងក៏ប៉ុន្តែការដាក់តាំងបង្ហាញរូបព្រះឆៃលក្ខណតាមទីធ្លាដែលលោកអ៊ុំណារ៉ាវុធចាប់រំមានរូបមានវត្តភ្នំវិមានឯករាជ្យឬក៏នៅសន្តិការគេធំធំគឺជាការទទួលខុសត្រូវរបស់សាលារាជធានីភ្នំពេញអ្នកពាក់ព័ន្ធគឺឲ្យអ្នកពាក់ព័ន្ធមួយទៀតគឺក្រសួងទេសចរណ៍ប្រុកសួងទេសចរណ៍មានសិទ្ធណែនាំទៅតាមសាខាគេធំធំឲ្យដាក់តាំងបង្ហាញរូបព្រះឆៃលក្ខណហើយអ
ឆ្នាំខ្មែរអីនេះជាដើមនឹងសុទ្ធតែមានតាំងភ្លើងដែលជាភារកិច្ចរបស់ស្ថាប័នព្រះមហាក្សត្រស្ថាប័នប្រមរាជវាំងហើយរូបឯឆាយលៈឯជាដើមនឹងក៏សួងទិសចរផងហើយនឹងសាលារីត្រីភ្នំពេញផងអ្នកសហការគ្នាធ្វើហេតុអីបានឆ្នាំនឹងគេអត់ធ្វើហើយបានដល់រហូតដល់តែខាងវាំងគេលូលតួមអញ្ចឹង សូមបញ្ជាក់ម្ដងទៀតឲ្យច្បាស់កាន់ជ្រាបបាទមានន័យថាការដាក់តាំងបង្ហាញព្រះឆាយាលក្ខណ៍នៅក្នុងបរិវេណព្រះបរមរាជវាំងឬក៏ភ្លើងបំភ្លឺនៅតាមខ្លោងទ្វារវាំងគឺជាការធ្វើបន្ទុករបស់ខាងវាំងបាទខាងវាំងបាទក្រៅពីវាំងរបស់ទេសចរហើយនៅរបស់សាលាក្រុងបាទហេតុអីឆ្នាំនឹងគេអត់ដាក់នៅកន្លែងដទៃទៀតក្រៅតែពីវាំងនេះជាការងឿងឆ្ងល់របស់លោកអ៊ុំណារ៉ាវុធគាត់ថារាល់ដងគាត់មិនសូវបានចូលរួមពិធីនឹ
khang banna khai ni ko pantai chnam ni lok ban neu rit ni phnom peing lok tatul damnang pi bokol mu chumnuon tha man ban tang banghai hai lok ko ban cheing meul nung at khuen min men chi bise neu vimien aigariech neu wat phnom rue ko santha ke lamdap kai 5 mu chumnuon at min te anang hai chi ka kat tok mon sok chet da lok yol tha ni chi ka tve pahe robos aphibal krong phnom peing nang kasum tei chao tabat dai lok tha ni chi ka ngie robos puok kwat hai kwat bacheak tha prup preah chai lek preah mahasat chi เรื่องสําคัญนะตบัดไอ้ประเทศយើងមានបាវចនាជាតិសាសនានិងព្រះមហាក្សត្រហើយរូបព្រះមហាក្សត្រតបិតតែទោះជាប្រជាពលរដ្ឋភាគច្រើនលោកធ្វើដំណើរចេញពីភ្នំពេញទៅបណ្ដាខេត្តកពិតមែនគាត់ថាបើទោះជាភ្នំពេញមានមនុស្សដប់នាក់ក៏ត្រូវដាក់តាំងឲ្យឃើញដែរព្រោះមហាក្សត្រជាក្សត្ររបស់យើងទូទៅបាទមិនមែនចាំតែមនុស្សច្រើនខ្ញុំតាំងបង្ហាញទេបាទហើយការដែលលោកអ៊ុំតារាវុធមិនសប្បាយចិត្តហ្នឹងមកប្រាប់តែលោកជេវខាងអាស៊ី
ហើយនឹងកសែតភ្នំពេញតោះហើយគោលបំណងធំរបស់គាត់ហ្នឹងគឺគាត់ចង់ឲ្យប្រមុខរដ្ឋាភិបាលគឺលោកនាយរដ្ឋមន្ត្រីបានដឹងពីការទទួលខុសត្រូវរបស់មន្ត្រីថ្នាក់ក្រោមរបស់គាត់ចំពោះការធ្វើប្រហែលហ្នឹងហើយក៏ចង់ឲ្យអ្នកដែលទទួលខុសត្រូវហ្នឹងកែលម្អខ្លួនឡើងវិញចំពោះការធ្វើប្រហែលនេះបាទបាទយើងនឹងបានស្ដាប់កិច្ចសន្ទនារបស់លោកប្រាជ្ញាជាមួយលោកអ៊ុំតារាវុធនៅក្នុងការផ្សាយនៅព្រឹកស្អែក
ครับบ่าลูนี้นิงจิตีเมตรีดำนางรีคณะปะสงครูจิตปีรูปกรุงโจลสู่สุกตกมนตรีหนึ่งสกามจุนปะประชังดาวกลมปุงจอบคมคลูดดับประมวยเนี่ยเนื้อไอปุนตเนียกีปรีซอเนื้อเปลือกไงตีดับประบุนเมษาสายนี่ลิขิตกระทรวงมหาดไทยพิจารณาการดำนางรีปะประชังเนื้อไงตีดับประบุนเมษานี่บัญชีท่าอาแกอนิยุกทานปุนตเนียกีจุลพรมอนุญาตดำนาง เรียกคณะปะสงครูจิตปีรูปคือหลกลงรีหนึ่งเนี่ยใส่มูสกหัวพร้อมแต่งสหการใบเนี่ยติดโจจูบสู่สกตกจุนจอบคมจำนวนดอกประมวยเนี่ยเนื้อไงตีดอกประบุนไขเมษาวิลเลียมองประบุนตรึกใส่นี่ บัตรจุนจอบคมแทงดอกประมุ่ยเนี่ยนุรูเมียนอัตตะสมาชิกประสิทธิ์เพียคือลูกหงสกหัวสมาชิกรัฐสิทธิ์เพียคือลูกอมสำอางอัตตะมนตรีจอนขบวนคณะปะสงครูจีดคือลูกมีสวรรณราหนึ่งสกามจุนคณะปะสงครูจีดมุ่ยจำนวนติด บัตรลุนในนิจตีเมตรัยแตะตรงเป็นหนึ่งกาบอชนาทวิ่งมาดองคณะกรรมการจีบจอมกาบอชนาทโกโจโบในประเทศไทยดับรำใบเมษาประกาศบัตรสายจิตเลิกการในบัญชีไปกิจุนโชชมุสสำหรับการประกวดประเจงกาบอชนาทเชื่อเรื่องกรมประชาคมสังกัดบัตรเติมคืนนี้โกโจโบก็บันจับประดามใจบันปอดมิ้นสำหรับในบอชนาทในตามคุมสังกัด ตู้แตงประเทศใดบัตรซูมจีนลูนเนียงสลับสกเดริกาอัมพีเรืองนิฮรบอลลูกเลงมาลีคณะกรรมการจิตริบจำกาบอชนาทหรือโกโจโบบังฮันมินจีเพลกานิธาเมียนไปกับจุนโชชมุกเป็นเซตจำนวนเชียงใบเมินประมวยปอนเนะนังบมร่องจำนวนเชียงใบเมินเนะขนงจำนวนคณะปะนโยบายจำนวนดับปีดับบานโจบัญชีเนโกโจโบจับปิดไงติใบดอกไงติตามคายมีนาจำนวนนี้คือแต่เชียงชนามปีปอนดับปีดาวเมียนจำนวนเชียงดับมวยเมินเนะ สมาชิกโกโจโบลูกรองชนไทยในประเทศไทยที่ดับประบายเมษาถ่าเมียนแต่ปีคณะปะคือคณะปะประชิจุนกัมพูชีนั่งคณะปะสังครูจีเต้ดาลเมียนไปกิจุนโชชมุบอชนาทในครุบคมสังกัดจำนวนมวยปอนประมวยรอยสายสะประมวยคมสังกัดตู้เตียงประติคณะปะคลาก็บานเชียงดับคมสังกัดคณะปะคลาก็บานมาเพย์ปลายคมสังกัดโหดดอลคณะปะมวยชนวนบานปีรอยคมสังกัดไอจังตะบะ จังกาได้เจาะบัญชีไปกับจนนี่ได้ยิงกับสมกอลขึ้นทำปมเมียนปัญหาเอาไว้แต่การลางเชิดดมกับพวนเพื่อออยเรียงเสียติดดอลดำนาการเจาะชั่วโมงไปกับจนระบบคณะปะในมวยในมวยนุกเตบะสำหรับปีนี้ได้โกโจบอลในไงตีดับประปีเมษาบันจับประดามใจบันปอดมิ้นดอลเนบอชนาทดอลบันเจาะชั่วโมงขนมบัญชีทำไมชั่นปีปอนดับประมวยในตู้เตียงประเทศ บันปอดมีนี้คือดอกสร้างปอดมีนคลาสเจงปีบัญชีบอชนาทดาลมีนโดยจิตชั่วไงใครชนำกับนัดเลยเรียงเลยโกดการยาไหลบอชนาทนึ่งตีกันแรงการยาไหลกาจ่อใจบันปอดมีนสไลปิกาบอชนาทแต่งแต่มีนกาต่อว่าประดังประดอลระเวียงคณะปะนโยบายประกวดประแจงเนี้ยดอยเลือกให้พอถ่ากาจ่อใจบันนี้ คือจิกาเฉลี่ยออกการระบบไปกี่จนเกณฑ์จำนวนนโยบายโดยโฆษณาโอทีเนี่ยกรมโตรมุนกาลกำหนดระบบโกโจโบชีพิเศษคืออัญญาโทภูมิคุ้มหนึ่งสังกัดคณะปะสังครูจิตโยธากาใจบันปอดมีนในตามมันตีคณะปะคือจิกาข้อชกงให้มันตรีคณะปะฟุนสันไปถาบันนี่มันจำบัดปรุเนี่ยบอชนาทมีนปอดมีนตัวคลุ้นเนื้อขนมบังการได้จอชมุรอยหาย ฉลายต่อปัญหานี้ลูกรองชนบิเจตาบันปอดมีนนี้เนบอชนาทมันอายยกเตอร์บอชนาทบันเต้คือจำใบเตอร์มีนลิขิตบัญเชะอัตตะสัญญาณหรืออัตตะสัญญาณบันเปิลเตอร์บอชนาทหายกาใจบันปอดมีนบอชนาทนี้คือโกโจบอสมรัยเอามีนครมจำรอกปีเมคุ้มระหดดอลเมพุ้มตำนางคณะปะนโยบายหนึ่งองค์การมันเมนรัฐภิบาลตามองเกตเมิลหายใจเนื้อกันไลน์โปรโมทดอมนามุ้ยคือมันในตามเตะหนึ่งเปิลยกตี อาเกลิกาติกาโกโจโบลูกเตมิทาบัญชีถ่ากาใจตามระเบียบนี่คือมีนรัฐพอลอการเดบุกุลอาญาโทคุมในการในใจก็คือยังทเวนในขนมชั้นนำปีปอนผมมวยได้มุนกาโจชงปัชนาทคือยังใจปานเจ็ดสับผมมวยที่รวยบานชราอันเชียงหายบัมมุนกาปัชนาทชั้นปีปอนผมเปิลยังมันทเวกาใจได้ยุนตะการโดยทเวสับไงเนี่ยได้ยังเอาไอ้คณะกรรมการคุมในการเรียบจำกาปัชนาทเวจิปเทียนเอาสมาชิกกรมประชาคมในการทเวจิสมาชิก
ហើយនឹងឲ្យតំណាងគណៈបកនឹងNGO ដែលមាននទីនោះចូលរួមសង្កេតមើលទាំងអស់គ្នាហើយការចែកនេះមិនសំដៅចែកទៅតាមផ្ទះទេគឺប្រមូលផ្ដុំប្រជាពលរដ្ឋឲ្យគាត់អញ្ជើញមកជុំគ្នាកន្លែងណាមួយហើយយើងចែកទាំងអស់គ្នានៅទីនោះហើយការចែកបែបនេះគឺយើងបានទទួលលទ្ធផល 81%លោកបញ្ជាក់ថាការចាប់ផ្ដើមនៅថ្ងៃទី17មេសាក៏ចុះបោះចែកបានព័ត៌មានដល់អ្នកបោះឆ្នោតបានចំនួនជាង50000នាក់គឺស្មើនឹងជាង7%ហើយ ថ្ងៃនេះក៏សួងខាងក្រុមហ៊ុននមីក្រូហេឡាកាថូបានផ្សាយតាមទូរស័ព្ទពេលដែលទូរស័ព្ទទៅរោទៅថាក្រុមហ៊ុននឹងមិនមែនជាក្រុមហ៊ុនរបស់រដ្ឋទេក៏ក្រុមហ៊ុនរបស់ឯកជនហើយដូច្នេះពេលហ្នឹងយើងធ្វើអញ្ចឹងដែរទៅថាថ្ងៃទី4ខែមិថុនាហ្នឹងនឹងខែបោះឆ្នោតសូមប្រជាពលរដ្ឋអញ្ជើញទៅបោះឆ្នោតទី1ទី2យើងត្រូវដឹងថាប្រជាពលរដ្ឋមានសិទ្ធិទទួលបានព័ត៌មានបោះឆ្នោតជាសិទ្ធិរបស់គ
ដោយការចុចសួរមិនអស់ប្រាក់តាមរយៈលេខ1285រីឯការចែកបានព័ត៌មានបោះឆ្នោតនៅពេលនេះគឺចាប់ដើមពីថ្ងៃទី17មេសាហើយនឹងបញ្ចប់នៅថ្ងៃទី16ខែឧសភាចំពោះអ្នកដែលមិនទាន់ទទួលបានបានព័ត៌មាននេះអាចទៅរកបាននៅឯសាលាឃុំសង្កាត់នៅថ្ងៃទី2ខែមិថុនាខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បាទលោកនាងជាទីមេត្រីមេធាវីរបស់ក្រុមគ្រួសារលោកមីកសវណ្ណរានិងបញ្ជូនសំណុំរឿងប្តឹងកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតទៅតុលាការនៅរដ្ឋធានីវ៉ាស៊ីនតោនវិញបន្ទាប់ពីរកឃើញថាចៅក្រុមនៅតុលាការក្រុងលូសអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ាទំនងនឹងទម្លាក់ចោលការចោទប្រកាន់ប្រឆាំងលោកហ៊ុនម៉ាណែតថាជាអ្នកទទួលខុសត្រូវករណីកងអង្គរៈរបស់លោកត្រូវគេបានគេចោទថាវាយបារម្ភម្នាក់ ដែលកាន់ដីកាតុលាការទៅជូនលោកមេធាវីអះអាងថាបណ្ដឹងទៅរដ្ឋធានីវ៉ាស៊ីនតោនគឺជាមធ្យោបាយដែលអាចឲ្យតុលាការអាមេរិកកោះហៅលោកហ៊ុនម៉ាណែតតាមរយៈការបញ្ជូនដីកាទៅរដ្ឋាភិបាលកម្ពុជាបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្ដីរាយការណ៍មួយរបស់អ្នកស្រីសុជីវីអំពីរឿងនេះ លោកមេធាវីមតុនស្ក្លាពន្យល់ថានីតិវិធីនៃការប្តឹងលោកហ៊ុនម៉ាណែតឲ្យទទួលខុសត្រូវចំពោះការវាយតប់លើលោកផលហេជាស្នៀតបញ្ជូននៃការរបស់តុលាការទំនងនឹងត្រូវចៅក្រមនៅតុលាការក្រុងលូសអេនជេលេសទាត់ចោលអតុបីទីសាលក្រមមិនទាន់ប្រកាសផ្លូវការក្តីហើយវិធីដែលអាចប្រគល់ដីការរបស់តុលាការអាមេរិកទៅឲ្យលោកហ៊ុនម៉ាណែតគឺការបន្តប្តឹងទៅតុលាការនៅរដ្ឋធានីរបស់សហរដ្ឋអាមេរិក ថ្លែងនៅក្នុងកិច្ចពិភាក្សាមួយជាមួយពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកកាលពីថ្ងៃសៅរ៍ទី15ខែមេសាលោកមេធាវីមតុនស្ក្លាលើកឡើងថាការបង្វែរបណ្ដឹងទៅតុលាការនៅរដ្ឋធានីវ៉ាស៊ីនតោនគឺចង់បង្ហាញថាបណ្ដឹងនៅតុលាការសហរដ្ឋអាមេរិកក្នុងសំណុំរឿងពាក់ព័ន្ធនឹងលោកមីកសវណ្ណរាគឺជាសំណុំរឿងដែលពាក់ព័ន្ធនឹងរដ្ឋាភិបាលកម្ពុជារួមនឹងលោកហ៊ុនម៉ាណែតផង លោកមតុនស្ក្លាជាមេធាវីរបស់ភរិយាលោកមីកសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិប្តឹងលោកហ៊ុនម៉ាណែតទៅតុលាការក្រុងលូសអាន់ជេលេសពីបទធ្វើទារុណកម្មនិងអំពើភេរវកម្មលោកថាបណ្ដឹងនេះធ្វើឡើងចំពេលដែលលោកហ៊ុនម៉ាណែតមានវត្តមាននៅអាមេរិក កាលពីថ្ងៃទី9ខែមេសាឆ្នាំ2016អង្គរដ្ឋលោហុនម៉ាណែតមួយវងបានចាប់បោកលោកផលហេជាស្មានទៅលើថ្មឲ្យរបួសធ្ងន់ក្នុងបរិវេណភោជនីយដ្ឋានឋានប្រច័នក្នុងក្រុងឡុងបិចខណៈលោកផលឈោងជូនដីការបស់តុលាការដែលកោះហៅលោហុនម៉ាណែតឲ្យចូលបំភ្លឺករណីចោទប្រកាន់តាមបណ្ដឹងភរិយាលោកមីកសវណ្ណរា តុលាការក្រុងឡុងបិចបានបើកសវនកម្មបង្ហាញអង្គហេតុនិងភស្តុតាងករណីបង្កឬមួយស្នាមឬស្មានរត់ឯកសាររបស់តុលាការឈ្មោះផលហេដែលក្រុមអង្គរៈលោកហ៊ុនម៉ាណែតនៅថ្ងៃទី13ខែមេសាបន្ទាប់ពីសវនកម្មនោះលោកអ៊ុតសុខំបូជំនួយការមេធាវីឲ្យលោកមតុនស្ក្លាមានប្រសាសន៍ថាលោកចៅក្រមចចវូបានលើកឡើងនៅក្នុងសវនកម្មថា ការចេញដីកាទៅលោកហ៊ុនម៉ាណែតគឺមិនបានសម្រេចដែលចៅក្រមទំនងថាអាចមិនយកជាបានការគោលចំហខាងយើងវាមានសកលភាព
pin tì còn bàn tay chào cầm thả đòi xa summon send the complaint nước ấp lo đây đom sơn này ai hơn mình nát đòi chăng hái và hai chia service process nước ấp miền sơn phố phía tây nít chia câu chuyện phố របស់ចៅក្រុមគាត់អាចកាត់សេចក្តីទៅខ្លួននឹងលោកថាសាលក្រុមរបស់តុលាការនឹងចេញរយៈពេលមួយសប្តាហ៍ក្រោយសវនកម្មបង្ហាញព័ត៌មានបញ្ចប់តើតើនឹងការបង្វែរសំណុំរឿងទៅតុលាការនៅរដ្ឋធានីវ៉ាស៊ីនតោននេះអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីលោកហ៊ុនម៉ាណែតបាននៅឡើយទេចំណែកអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផានមានប្រសាសន៍ថានៅពេលនេះលោកពុំមានការវាយតម្លៃយ៉ាងណានៅឡើយតែលោកថាដូចជាមានបញ
លោកមេធាវីម៉ូតុនស្លាធ្លាប់លើកឡើងថាតុលាការនៅសហរដ្ឋអាមេរិកកំពុងស៊ើបអង្កេតបណ្ដឹងប្រឆាំងរដ្ឋាភិបាលកម្ពុជានិងកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីករណីឃុំឃាំងមនុស្សខុសច្បាប់ការធ្វើទុកបុកម្នេញគណៈបកប្រឆាំងនិងអំពើភេរវកម្មអន្តរជាតិ បណ្ដឹងប្រឆាំងរដ្ឋាភិបាលកម្ពុជានិងមេបញ្ជាការរងកងទ័ពជើងគោកនិងជានាយរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទលោកហ៊ុនម៉ាណែតនេះនៅពេលដែលតុលាការក្រុងភ្នំពេញបានកាត់ក្តីលោកមេសវណ្ណារាដែលជាមន្ត្រីរបស់គណៈបកសង្គ្រោះជាតិមានសញ្ជាតិអាមេរិកឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំពីបទដឹកនាំកុបកម្មនេះខ្ញុំសុកជីវីអាស៊ីសេរីភ្នំពេញ បាទលោកនាយកពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកសង្គមស៊ីវិលដែលតាមដានបញ្ហាចរាចរណ៍លើកឡើងថាប្រសិនបើអាជ្ញាធរមានការរឹតបន្តឹងច្បាប់ចរាចរណ៍ឲ្យបានខ្លាំងជាងថ្ងៃធម្មតាក្នុងពិធីបុណ្យចូលឆ្នាំថ្មីកន្លងទៅនេះនឹងអាចកាត់បន្ថយអត្រាការស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បានកាន់តែប្រសើរជាងពេលបច្ចុប្បន្ននេះ បាទការលើកឡើងនេះស្របពេលដែលអាជ្ញាធរចរាចរណ៍បញ្ជាក់ថាការស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងពិធីបុណ្យចូលឆ្នាំថ្មីរយៈពេល3ថ្ងៃក្នុងឆ្នាំ2017ថយចុះ15%បើធៀបទៅនឹងពិធីបុណ្យចូលឆ្នាំរយៈពេល3ថ្ងៃដូចគ្នាកាលពីឆ្នាំ2016បាទលោកនាយនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពឹកស្ដារនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែក បាទលោកនាយនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរាជធានីភ្នំពេញបាទសូមអញ្ជើញលោកនាយនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះ បាទលោកនាយនាងជាទីមេត្រីនៅយប់ថ្ងៃអង្គារនេះនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទរបៀបប្រើប្រាស់ប្រាក់កម្ចីនិងរៀបចំទុកដាក់ប្រាក់កាសឲ្យមានប្រសិទ្ធភាពលោកនាយនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមការហៅទូរស័ព្ទមកលេខ 02-511-611និងលេខ012-611-711និងលេខលើតុកមួយខ្សែទៀតគឺ 023-211-809លោកនាយនាងអាចទស្សនាការផ្សាយនេះតាមរយៈបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa-cambodia និងតាមអ៊ីនធឺណិតដែលមានអាសយដ្ឋាន www.rfa.org/khmer បាទសូមអញ្ជើញលោកនាងចុចនៅលើពាក្យថាផ្សាយផ្ទាល់នីតិវេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាការផ្សាយផ្ទាល់នេះបាទកម្មវិធីនេះសម្របសម្រួលដោយលោកសានសែលដូចតទៅ វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី ខ្ញុំបាទសាមសែលសូមជម្រាបសួរលោកនាងអ្នកស្ដាប់អាស៊ីសេរីជាទីមេត្រីហើយក៏សូមជម្រាបសួរលោកនាងអ្នកតាមដាន Facebook ផងដែរកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅលើលងាចនៅយប់នេះយើងនឹងជជែកអំពីរបៀបប្រើប្រាក់កម្ចីនិងរៀបចំទុកដាក់ប្រាក់កាសឲ្យមានប្រសិទ្ធភាពស្វាគមន៍លោកនាងមកកាន់កម្មវិធីវេទិកាអ្នកស្ដាប់អាស៊ីសេរីលោកនាងជាទីមេត្រីពលរដ្ឋខ្លះខិតខំធ្វើការដើម្បីបានប្រាក់ចំណូលគ្រប់គ្រាន់សម្រាប់បង់ថ្លៃ លើការចំណាយចាយវាប្រចាំថ្ងៃដូចជាថ្លៃអាហារថ្លៃទឹកថ្លៃភ្លើងឬក៏ថ្លៃផ្ទះប្រសិនបើគេរស់នៅក្នុងផ្ទះជួលក៏ប៉ុន្តែពេលខ្លះប្រជាពលរដ្ឋមួយចំនួនចង់បានប្រាក់បន្ថែមដើម្បីទៅបំពេញតម្រូវការចាំបាច់ឬក៏យកទៅពង្រីកអាជីវកម្មឬធ្វើស្រែចម្ការជាដើម
ប្រភពប្រាក់ដែលពលរដ្ឋខ្ចីខ្លះបានមកពីសាច់ញាតិឬខ្លះបានមកពីការខ្ចីបុលពីអ្នកចងការប្រាក់ឬពីស្ថាប័នហិរញ្ញវត្ថុមានធនធានគីឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាដើមសប្តាហ៍នេះប្រជាពលរដ្ឋកម្ពុជាចំនួនប្រមាណ2លានអ្នកកំពុងជាប់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ បាទទោះបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋមួយចំនួនយកប្រាក់កម្ចីទៅប្រើប្រាស់មិនចំទិសដៅដែលបណ្ដាលឲ្យពួកគាត់ភ័ន្តខ្លួនវាន់កមិនអាចសងត្រឡប់ទៅឲ្យម្ចាស់បំណុលទាន់ពេលវេលាវិញបានតើពលរដ្ឋត្រូវធ្វើដូចម្តេចខ្លះដើម្បីប្រើប្រាស់ប្រាក់កម្ចីឲ្យចំទិសដៅនិងកុំឲ្យភ័ន្តខ្លួនដោយសារតែប្រាក់បំណុលទាំងនោះវេទិកាអ្នកស្ដាប់របស់យើងនៅថ្ងៃនេះយើងនឹងទៅជជែកលម្អិតនៅក្នុងជំនួយប្រធានបទន
ហើយទី2គឺលោកង៉ែតជូទីប្រឹក្សាជាន់ខ្ពស់នៃក្រុមហ៊ុនពិគ្រោះយោបល់ Emerging Markets Consulting ជំរាបសួរវិក្កាមិនទាំងពីរបាទជំរាបសួរបាទលោកអ្នកនាងដំណើរនឹងការពិភាក្សារបស់យើងនៅក្នុងបន្ទប់ផ្សាយលោកអ្នកនាងក៏អាចចូលរួមទស្សនា ហើយនឹងចូលរួមបញ្ចេញយោបល់ឬសួរសំណួរមកកាន់វាគ្មិនទាំងពីរបានដែរតាមទូរស័ព្ទនិង មុននឹងឈានចូលដល់ប្រធានបទនោះខ្ញុំចង់ធ្វើការណែនាំបន្តិចអំពីលំនាំដើមតាចំពោះប្រធានបទនិយាយអំពីការគ្រប់គ្រងប្រាក់កម្ចីនិងការទុកដាក់ហិរញ្ញវត្ថុឲ្យមានប្រសិទ្ធភាពខ្ពស់ចំណុចនេះខ្ញុំចង់និយាយយោងទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺថាការដែលយើងបង្កើតឲ្យមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនេះមក ยังเคยทำเมียนตูนในที่สำคัญในขนมกาช่วยดาวประเจี๊ยบรสขมายดำใบอ้อยตัวบานประกำใจดำใบหนึ่งยกเตอประกอบอาชีพกรรมหนึ่งพลัดโดจีบเพียบรสในระบบกดอ้อยเมียนกาประสาลางนี่คือเจโกบำนองสำคัญโดยฉะนั้นใบยังในใจอ้อยจำเตอคือประกำใจปีคริสตานมิกรอรันเท่าได้จำในใจนี่คือสำได้แต่คริสตานมิกรอรันเท่าเรียบร้อยได้เมียนกาตรุปินิตรันตรายนะคือพอกมาใส่เตอ គឺយើងមានគោលបំណងមួយដើម្បីនឹងធ្វើការអភិវឌ្ឍផ្លាស់ប្តូរជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យបានប្រសើរឡើងក្នុងន័យនេះខ្ញុំចង់លើកខ្លីៗសង្ខេបជូនប្រជាពលរដ្ឋឲ្យបានជ្រាបដែរថាមានមុខងារខុសគ្នារវាងប្រាក់កម្ចីហើយនិងប្រាក់អំណោយចំពោះការរិះគន់មួយចំនួនបណ្ដាប្រជាពលរដ្ឋនេះក៏មិនសូវមានច្រើនដែរមានតិចតួចដែលគេមានការយល់ច្រឡំ ការដែលយើងអំណោយគឺមិនអាចធ្វើការផ្លាស់ប្តូរជីវភាពរស់នៅពិតប្រាកដឲ្យបានជាប់លាប់យូរអង្វែងទេគឺយើងអាចទទួលបាននៅពេលខ្លះៗតែប៉ុណ្ណោះប៉ុន្តែប្រាក់កម្ចីគឺមានតួនាទីពិតប្រាកដរបស់វានៅពេលដែលយើងឲ្យខ្ចីប្រាក់គឺអ្នកដែលខ្ចីប្រាក់ពីយើងទៅគឺគាត់ត្រូវតែយកទៅវិនិយោគនៅក្នុងមុខរបរដើម្បីបញ្ជាក់ថានឹងរកប្រាក់ចំណូល ដើម្បីបញ្ជាក់ថានឹងរោគប្រាក់ចំណូលនឹងសងត្រឡប់មកវិញគ្រឹះស្ថាននឹងទៅជួបទាអ្នកនោះរៀងរាល់ពេលគឺជាប្រចាំខែជាមួយនឹងប្រាក់ដើមហើយនឹងប្រាក់ការដែរហើយដែលជាទង្វើបែបនោះឯងនឹងខ្លាយទៅជាទម្លាប់មួយបើសិនណាជាអ្នកដែលខ្ចីប្រាក់ទៅគាត់មានការធ្វេសប្រហែសគាត់មិនយកទៅវិនិយោគឲ្យចំទិសដៅហើយខិតខំប្រឹងប្រែងរកស៊ីនឹងគ្រប់គ្រងឲ្យបានត្រឹមត្រូវទេអ្នកដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវ
ជាបន្តបន្តទៅកាលទំលាប់ខ្ជិលច្រអូសរបស់គាត់បានផ្លាស់ប្ដូរគឺគាត់ទៅជាឧស្សាហ៍ព្យាយាមដោយប្រឹងប្រែងធ្វើការរកស៊ីដើម្បីបញ្ជាក់ពីប្រាក់ចំណូលរបស់គាត់ហើយមានគ្រប់គ្រាន់និងសងលុយមកវិញដូច្នេះហើយជាបណ្ដាបណ្ដាគាត់មានការផ្លាស់ប្ដូរក្នុងជីវភាពរស់នៅបានប្រសើរឡើងបានជាយើងប្រាប់ថាការដែលចូលរួមជាមួយមីក្រូហិរញ្ញវត្ថុហើយយើងនឹងបានទទួលនៅការរីកចម្រើននិងការផ្លាស់ប្ដូរ
ដូច្នេះហើយគឺមានន័យថាសេវាកម្មដែលគាត់ទទួលពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺគាត់ត្រូវតែបង់ថ្លៃមួយដែលជាថ្លៃនោះគឺនៅស្ថិតនៅក្នុងការប្រាក់នោះឯងយើងបង្កប់នៅក្នុងការប្រាក់នោះឯងបាទអរគុណលោកមន្តលោកចង់និយាយទៅលោកអង្គការជួយវិញម្ដងលោកអង្គការជួយយល់ជាឃើញយ៉ាងម៉េចដែរចំពោះទូនាទីរបស់ប្រាក់កម្ចីក្នុងការរស់នៅរបស់ប្រជាពលរដ្ឋហើយនិងនៅក្នុងចរន្តសេដ្ឋកិច្ចកម្ពុជា បាទអរគុណច្រើនលោកសែលសូមគោរពមតិស្ដាប់ទាំងអស់ខ្ញុំក៏មានទស្សនៈដូចគ្នានឹងលោកបណ្ឌិតប៊ុនមនីដែរគឺគោលបំណងរួមរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺផ្ដល់ប្រាក់កម្ចីដើម្បីយកទៅប្រកបរបរអាជីវកម្មដើម្បីកែប្រែជីវភាពធ្វើឲ្យប្រសើរឡើងបាទអញ្ចឹងវាមានការខ្វះចន្លោះមួយចំនួនដែលអតិថិជនមួយចំនួនគាត់ ខ្វះខាតនៅចំណេះដឹងការចាត់ចែងប្រាក់ឲ្យមានប្រសិទ្ធភាពបាទប៉ុន្តែជារួមគឺមានអតិថិជនភាគច្រើនគាត់បានយកទៅប្រើប្រាស់ចំគោលដៅខិតខំធ្វើការបាទហើយចាយនិយាយរួមគឺនិយាយថាចាយត្រូវខ្ទង់បាទត្រូវគិតថាអ្វីដែលគួរចាយអ្វីដែលមិនគួរចាយបាទអញ្ចឹងវាបានជួយកែប្រែជីវភាពរបស់គាត់ ប៉ុន្តែចំពោះអតិថិជនមួយចំនួនដែលគាត់បានប្រើខុសទិសដៅឬក៏គាត់ស្ថិតក្នុងស្ថានភាពមួយដែលគាត់ប្រើដើម្បីចំណាយឬការចាយចាំបាច់ចំណាយចាំបាច់មូលដ្ឋានមួយចំនួននោះទីហោថាចំណាយលើសុខភាពអីអញ្ចឹងវាមិនបានជួយកែប្រែជីវភាពរបស់គាត់ទេប៉ុន្តែបានជួយសង្គ្រោះបាទគាត់ដែរតកតងបញ្ហាសុខភាពហ្នឹងណាអញ្ចឹងតាមពិតទៅខ្ញុំគាត់ចង់រំលឹកបន្តិចត្រង់ថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសូមកុំឲ្យមាន ការយល់ច្រឡំថាជាកន្លែងដែលផ្ដល់តែប្រាក់កម្ចីមួយមុខបាទគឺមានផ្ដល់សេវាផ្សេងទៀតតែគាត់អាចប្រើបានហើយមានប្រយោជន៍បាទដូចជាសេវាប្រាក់អន្សមបាទអញ្ចឹងប្រជាពលរដ្ឋបើមានលទ្ធភាពគាត់អាចខិតខំយ៉ាងណាអន្សមប្រាក់ដើម្បីជាការបំរុងទុកនៅពេលដែលគាត់ត្រូវការចាំបាច់យុតិធម៌ថាមានជំងឺអីជាដើមបាទបាទលោកមនិតប៊ុនមនីមានអីចង់បន្ថែមទេបាទ បាទខ្ញុំមានការចង់បន្ថែមខ្លះទៀតដែរពីព្រោះយើងនិយាយអំពីប្រាក់កម្ចីមុខងាររបស់ប្រាក់កម្ចីគឺយើងគោលបំណងចង់ឲ្យគាត់យកទៅវិនិយោគដើម្បីនឹងរកប្រាក់ចំណូលហើយនឹងធ្វើការផ្លាស់ប្ដូរជីវភាពរស់នៅរបស់គាត់ហើយមានមតិមួយចំនួនតូចដែលគាត់និយាយដូចជាចង់រំលឹកដល់អ្នកដែលខ្ចីប្រាក់នោះឲ្យមានការគ្រប់គ្រងប្រាក់កម្ចីរបស់ខ្លួនឲ្យបានល្អ ជាការពិតរឿងត្រឹមត្រូវដែលយើងចាត់ទុកថាប្រាក់កម្ចីដែលគាត់ទទួលបាននោះគឺជាគ្រាប់ពូជដែលគាត់ត្រូវតែថែទាំឲ្យបានល្អបំផុតហើយនឹងបញ្ជាក់ថាគ្រាប់ពូជនោះនឹងរីកដុះដាលឡើងហើយនឹងបានផលផ្លែពីគ្រាប់ពូជនោះមកវិញនេះជារឿងត្រឹមត្រូវប៉ុន្តែមួយចំណែកទៀតយើងមិនអាចប្រកែកបានឧទាហរណ៍ថាគាត់ខ្ចីទៅជួនពេលខ្លះដោយលោកងាត់ជូគាត់បានលើខាងដើមថាគាត់ឈឺ គាត់ត្រូវយកលុយនោះទៅព្យាបាលបើមិនអោយគាត់យកលុយនោះទៅប្រើតែគាត់ទៅខ្ចីលុយពីណាទៀតតែគាត់បានលុយមកពីណាដូច្នេះមិនអាចគេចផុតជួនណាក្នុងសមាជិកគ្រួសារមានអ្នកស្លាប់គាត់ត្រូវយកលុយនោះទៅធ្វើបន់ដែរប៉ុន្តែយើងចង់និយាយថាមិនអោយធ្វើបន់នោះវាហួសហេតុពេកដែរឧទាហរណ៍ថាពេលខ្លះគាត់ត្រូវយកទៅជួសជុលផ្ទះ ធ្វើបង្គន់អនាម័យអីជាដើមដូច្នេះគាត់មានសិទ្ធនៅក្នុងការប្រើប្រាស់ប៉ុន្តែមិនអោយការប្រើប្រាស់នោះវាមានចំនួនច្រើនពេក ដែលវាអាចអស់ដើមទុនគាត់ដូច្នេះគាត់ត្រូវគិតគូរគ្រប់គ្រងប្រាក់កម្ចីរបស់គាត់ឲ្យបានល្អប្រសើរដែលភាគច្រើនបំផុតនៃការវិនិយោគគឺត្រូវតែនៃប្រាក់កម្ចីត្រូវយកទៅវិនិយោគនៅក្នុងអាជីវកម្មរបស់គាត់ដូច្នេះហើយបានជានៅពេលដែលខ្ញុំធ្វើមីក្រូហិរញ្ញវត្ថុពីមុនមកយើងក៏មានបែងចែកឲ្យមានការខ្ចីយកទៅដោះស្រាយក្នុងការប្រើប្រាស់ជាក់ស្ដែងដែរ ឧទាហរណ៍ថានៅក្នុងនោះយើងអាចឲ្យមានរហូតដល់ចំនួន10%នៃប្រាក់កម្ចីទាំងអស់នោះគាត់អាចខ្ចីយកទៅប្រើប្រាស់នៅក្នុងដោះស្រាយការខនសាំសិនឡូននោះគឺថាផ្ទាល់ខ្លួនណាសេចក្តីត្រូវការផ្សេងៗនេះគឺជារឿងចាំបាច់របស់គាត់ដែលយើងមិនចង់ឲ្យគាត់ទៅមានបញ្ហាជាមួយនឹងអ្នកចងការប្រាក់ផ្សេងៗដែលជាការប្រាក់ថ្លៃនោះបាទនេះគឺជាបញ្ហានៃប្រាក់តួនាទីនៃប្រាក់កម្ចីដែលយើងចង់ឲ្យគាត់បានវិនិយោគឲ្យចំទៅដែរបា
ខ្ញុំសូមជម្រាបលាដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ថាប្រាក់កម្ចីនឹងវាជាប្រភពទុនដ៏សំខាន់សម្រាប់មនុស្សដែលកំពុងត្រូវការលុយក៏ប៉ុន្តែអាចនិយាយបានថាប្រាក់កម្ចីនឹងអាចជាអាវុធមុខពីរសម្រាប់ប្រជាពលរដ្ឋ
ប្រសិនបើគាត់មានចំណេះដឹងគ្រប់គ្រងសាច់ប្រាក់ត្រឹមត្រូវគាត់យកលុយដែលខ្ចីពីស្ថាប័នអ្នកគេឲ្យខ្ចីហ្នឹងគាត់អាចទៅមានជីវភាពធូរធារជាមួយឬក៏អាចដោះតល់ពេលដែលគាត់ត្រូវការបន្ទាន់បានក៏ប៉ុន្តែនៅពេលដែលគាត់ខ្វះខាតចំណេះដឹងគ្រប់គ្រងការប្រាក់គ្រប់គ្រងសាច់ប្រាក់ទាំងអស់ហ្នឹងគាត់អាចយកប្រាក់ទាំងអស់ហ្នឹងទៅប្រើក្នុងទិសដៅខុសដែលនាំឲ្យគាត់ហ្នឹងជាប់ខ្លួនវាន់កដោយសារត
ពីចារណាស្ថានភាពអីខ្លះមុននឹងគាត់ពិចារណាយកប្រាក់កម្ចីពីស្ថាប័នទាំងអស់នឹងតំបងចង់ឲ្យលោកបណ្ឌិតប៊ុនមនីជួយបកស្រាយបាទតើចំណុចនេះខ្ញុំគិតថាវាជារឿងសំខាន់របស់បុគ្គលម្នាក់ម្នាក់ឬក៏អតិថិជនម្នាក់ម្នាក់មុនដែលគាត់មានសេចក្តីត្រូវការហើយគាត់មករកខ្ចីប្រាក់ពីធនាគារគាត់ត្រូវកំណត់ឲ្យច្បាស់ថា លុយកម្ចីគឺជាបំណុលរបស់គាត់គាត់មិនអាចគេផុតពីបំណុលនឹងទេគាត់ត្រូវតែសងមកវិញមិនមែនខ្ចីយកទៅចាយលេងហើយរួចខ្លួនទេណាអានោះសំខាន់បំផុតហើយទី2ខ្ញុំក៏មិនលើកទឹកចិត្តឲ្យគាត់បានចាយវាយលុយនោះប្រេះប្រាសដែរគឺថាជាក្រពុជដូចខ្ញុំនិយាយខាងដើមគឺគាត់ត្រូវយកទៅវិនិយោគឲ្យចាំទិសដៅដើម្បីបញ្ជាក់ថាវារកចំណូលបានមកវិញ នៅលើចំណុចនេះខ្ញុំមានមេរៀនមួយដែលខ្ញុំតែងតែលើកឡើងបង្រៀនដល់គ្នាខ្ញុំដែរខ្ញុំតែងនិយាយប្រៀបធៀបខ្លីថាក្នុងការគ្រប់គ្រងប្រាក់កម្ចីគ្រប់គ្រងហិរញ្ញវត្ថុនិងការចាត់ចែងផ្សេងៗគឺយើងតែងប្រៀបធៀបនៅរឿងមួយគឺថារវាងទឹកត្រីនិងទឹកអប់តើយើងគួរទិញមួយណា ในโครงการกรุ๊ปกรองชีวิตเพียบรอนในประจำไทยระบบกวดตึกไตรคือเขียมสำนักแต่เลอสิกไดเตอร์กาเจ็ดสไนอุตหะโดยเจียอาหาใบมะโฮบไอเจดามหรือก็เอาไว้ได้เจียเรื่องสำคัญสำหรับครัวซาเตอร์กาจำใบตึกอับคือสำนักแต่เลอระบบได้เทวลมอเนะมันเหม็นสำนักแต่ตึกอับมะมกเต้โดยเจียเครื่องมาไซมะกิเจหรือก็การได้บังอ้วนเคลียบเซ็งเซ็งก็โจลในโครงจมพุกตึกอับนั่นแหละโดยฉะนั้น ในขนมเนียมจีเนี่ยกรุบกรองมันเนี่ยมันเนี่ยในขนมครัวซาในขนมอาชีพกรรมในมวยในมวยเติร์ดใจบังใจปีการกรุบกรองทวิการได้เกี่ยวกับบ้านน้องไอ้เราเวียงตึกไตรนึงตึกอัพตายยังโกติงมวยหนาโดยฉะนั้นเวียนมีลำหนักการระบบเวียบัสนาเชียครัวซาโนอาชีพกรรมโนก็เพื่อเติร์ดเมียนการริจมรานอยู่ชนะไม่ก็สั่งลอยประจำในไอ้ฉันก็อาใจวี ติดตามสิ่งใดใดการบ้านปัจจัยบริษัทนาจีอาชีพกรรมยังเติบโตในจับน้ำยังเติบแต่ในจับน้ำยังเติบแต่ปรังปรายกรุบกรองในบ้านเราตรมตรายได้นี่คือจุดหมายสำคัญของคนลูกมันดัดแต่ตรงหนึ่งเรื่องนั้นได้มีประโยชน์ในสัตว์มันเนี่ยชิมุสุนทุนมาปีขายกระปุกทอมก็เป็นจุดบอกว่าถ้าปัจจัยปวดนั่งเจ็บแต่ใจตระนั่งเอาเกิดปีหานิภัยได้กว่าเธอไปชมไหมยังจังบ้านจะบอกปีลูกแอดจูถ้าตา ปัญหาประชมได้ปัจจุบันกู้แต่เมื่อไอ้บ้านช่างไงมันเป็นแต่กอดโยกระปีคริสตานมีโครในประตูหรือกอดแต่นี้กี้หรือกอดเนี่ยจองการพรำแต่ตากอดเมื่อปัญหาเกี่ยวกับแต่กอดเติบิจารณาบนนโยกระปีเกย์บาดเอาคนฉลาดเอาไว้แต่กอดเติบิจารณาฉบับล้อคือตากอดโยดังปีหมกระบอแต่กอดเติบฟื้นนั้นบ้านกำรัตนาได้กอดมีจุ่มยิงฉบับล้อหรือเตะกอดโยดังปีตีบซากอดโยดังปีการกรุกรงนั้นบ้านละอ่อนทหารหรือเนยบาดยังการใช้พระโยกเติบประกอบระบอจีบกรรมโดยลูกมันดัดบุญนี้มีนะซักคือ
ហើយយើងឃើញថាចំណូលដែលបានមកពីអាជីវកម្មត្រូវតែច្រើនជាងចំណាយទៅលើការចំណាយនានាហើយនឹងចំណាយលើការប្រាក់ដែលគាត់ត្រូវសងត្រឡប់ទៅខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារ ជាពិសេសបើតាមបទពិសោធន៍របស់ខ្ញុំយើងធ្វើការស្រាវជ្រាវច្រើនតាក់ទងជាមួយនឹងការអភិវឌ្ឍសេដ្ឋកិច្ចជនបទជាពិសេសជីវភាពគ្រួសារក្រីក្របើសិនណាគាត់យកទៅប្រកបរបរកសិកម្មអីជាដើមគាត់គួរតែស្វាធ្យាយប្រឹងធ្វើកិច្ចការណាដែលអាចឲ្យគាត់រកបានចំណូលពីមុខរបរទី2ដើម្បីជួយបន្ថែមគាត់មិនគួរណាតែផ្អែកតែទៅលើមុខរបរទី1ទេជាទូទៅ បាទពីព្រោះឧទាហរណ៍គាត់ខ្ចីយកទៅទិញជីដើម្បីធ្វើស្រែចម្ការអញ្ចឹងមិនប្រកាសថាអាជីវកម្មរបស់គាត់ត្រូវបានទទួលបានជោគជ័យ 100% ទេនៅក្នុងវិស័យកសិកម្មមានអាចជាហានិភ័យ 2 គឺ
ហានិភ័យទៅលើផលិតកម្មមានន័យថាហានិភ័យទៅលើការផលិតហ្នឹងវាអត់អាចបានជោគជ័យដោយសារគ្រោះរាំងស្ងួតដោយសារទឹកជំនន់នៃជាដើមបាទអញ្ចឹងហើយហានិភ័យមួយទៀតគឺហានិភ័យទីផ្សារគាត់ផលិតបានជោគជ័យប៉ុន្តែគាត់លក់អត់បានថ្លៃ បាទអញ្ចឹងការពេលដែលគាត់ខ្ចីយកទៅប្រកបរបរកសិកម្មហ្នឹងគាត់គួរតែពិចារណាប្រឹងប្រែងរកមុខរបរបន្ថែមដែរក៏មិនត្រូវពឹងផ្អែកទៅលើមុខរបរកសិកម្មតែទាំងស្រុងទេបាទកាលណាគាត់ពឹងផ្អែកលើមុខរបរកសិកម្មតែទាំងស្រុងដូចខ្ញុំបានជំនឿគឺហានិភ័យវាមានដល់ 2បាទអញ្ចឹងមានន័យថាទោះបីជាតម្រូវការត្រាក់នឹងប្រពន្ធណាក៏ដោយសម្រាប់យកមកធ្វើកសិកម្មឬក៏មកប្រតិបត្តិអាជីវកម្មត្រូវប្រកាសថាខ្លួនឯងហ្នឹង អាចមានប្រាក់សងត្រឡប់ទៅឲ្យខាងម្ចាស់លុយវិញឬមួយក៏ត្រូវមានមុខរបរទីពីរដើម្បីអមករណីដែលមុខរបរធំដែលយើងយកមកពង្រីឬក៏យើងមកបង្កើតហ្នឹងវាបរាជ័យបាទហ្នឹងជាការពិតដែរបាទវិបុលហ្នឹងវាជាកតាបកិច្ចរបស់យើងយើងបានខ្ចីយើងមានកិច្ចសន្យាយើងមានការទូខុសត្រូវត្រូវសងទាំងដើមទាំងកាបាទអញ្ចឹងតាមពិតទៅយើងជាពលរដ្ឋឬក៏អតិជនដែលវៃឆ្លាតគួរតែយក ប្រាក់កម្ចីនេះធ្វើជាឧបករណ៍មួយដើម្បីវាស់ស្ទង់សមត្ថភាពរបស់ខ្លួនដើម្បីដាក់ឲ្យទិសដៅថាខ្លួនត្រូវធ្វើកិច្ចការឲ្យបានច្រើនជាមុនឲ្យបានខ្លាំងជាងមុនយកចិត្តទុកដាក់ឲ្យបានច្រើនប្រកាសពជាថាខ្លួនមានសមត្ថភាពផងជាពិសេសនៅក្នុងបរិបទយើងនៅពេលនេះគឺយើងខ្ចីប្រាក់ដើម្បីយកមកបង្កើនជីវភាពខ្ញុំជឿជាក់ថាប្រជាពលរដ្ឋទូទៅតែងតែចង់បានកិត្តិយសនៅក្នុងសង្គមនៅក្នុងគ្រួសារបាទអញ្ចឹងនៅពេ
ហើយវាអាចជាឥទ្ធិពលឲ្យយើងប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់យើងដល់លទ្ធភាពរបស់យើងនៅក្នុងការខ្ចីបន្ទាប់ បាទពីព្រោះប្រាក់កម្ចីនេះគឺវាត្រូវមាននិរន្តរភាពយើងខ្ចីម្ដងហើយយើងបានជោគជ័យយើងយកទៅរកស៊ីបានជោគជ័យយើងត្រូវការពរីកអាជីវកម្មបាទអញ្ចឹងយើងអាចចេះតែខ្ចីបន្តហើយសងបន្តបាទបើស្អីយើងធ្វើឲ្យបរាជ័យតែម្ដងគឺយើងអាចធ្វើឲ្យមានការបាត់ទំនុកចិត្តពីអ្នកដែលផ្ដល់ប្រាក់កម្ចីបាទជាពិសេសគឺស្ថានក្រុងហិរញ្ញវត្ថុបាទមានន័យថាយើងមានប្រវត្តិអន្តរជាតិល្អបាទ ហើយលោកអ្នកនាងក៏អាចបញ្ចេញយោបល់តាមទូរស័ព្ទហើយនឹងតាម ហើយក៏ថាខ្ចីខុសទិសដៅនឹងជួបឧបសគ្គហើយពេលខ្លះពេលដែលគាត់ទិញខ្ចីលុយដើម្បីធ្វើកសិកម្មប៉ុន្តែពេលដែលបានផលិតផលហើយខ្វះទីផ្សារទៀតអញ្ចឹងគាត់ស្នើឲ្យរដ្ឋាភិបាលនឹងរកវិធានការណាមួយជួយប្រជាពលរដ្ឋផងហើយមានអ្នកប្រើ ប្រាក់បំណុលហ្នឹងទៅចងការប្រាក់តអញ្ចឹងដែលធ្វើឲ្យពួកគាត់ហ្នឹងគិតថាវាធ្វើឲ្យគាត់ហ្នឹងលងខ្លួននឹងប្រាក់បំណុលកាន់តែខ្លាំងហើយគាត់គិតថាមួយទៀតហ្នឹងប្រជាពលរដ្ឋមួយចំនួនគាត់យកប្រាក់កម្ចីយកទៅលេងសប្បាយនិយាយដើមហើយមានប្រិយមិត្តម្នាក់ទៀតគាត់ឈ្មោះច័ន្ទដាព្រំគាត់និយាយថានេះប្រហែលជាបទពិសោធន៍របស់គាត់ផ្ទាល់គាត់និយាយថាគាត់ខ្ចីប្រាក់ហ្នឹងគឺដាំទៅលងហើយពេលដែលបានទៅលងច្រើ
lực làng đáy thà
ទូនាទីរបស់ប្រាក់កម្ចីគឺប្រៀបដូចជាអាវុធមុខពីរដែលយើងត្រូវតែប្រុងប្រយ័ត្នជាការពិតយើងខ្វះធនធានហើយយើងត្រូវការអភិវឌ្ឍនិងផ្លាស់ប្ដូរជីវភាពរស់នៅរបស់យើងឲ្យបានប្រសើរឡើងដូច្នេះហើយបានជាយើងត្រូវការទៅរកប្រាក់កម្ចី ប្រាក់កម្ចីគឺទូនាទីវាដើម្បីនឹងធ្វើការអភិវឌ្ឍផ្លាស់ប្ដូរឲ្យមានការប្រសើរឡើងមិនមែនទៅធ្វើឲ្យយើងក្រថែមទេអានោះវាខុសពីមុខងាររបស់វាខុសពីគោលបំណងរបស់អ្នកដែលឲ្យចៃនោះទៀតដូចជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយើងចង់ឃើញជីវភាពរបស់ប្រជាពលរដ្ឋនឹងបានរីកចម្រើនបានលើកកម្ពស់បានល្អប្រសើរឡើងគ្រប់គ្រប់គ្នាចង់ខ្លាយទៅជាប្រទេសដែលរីកចម្រើនមានការជឿនលឿនមានសេដ្ឋកិច្ចល្អប្រសើរនឹងឯង ដែលយើងខិតខំប្រឹងធ្វើរាល់ថ្ងៃដូច្នេះហើយបានថាចំណុចនេះវាត្រូវជាបន្ទុករបស់យើងទាំងអស់គ្នាអ្នកឲ្យខ្ចីហើយនិងអ្នកដែលខ្ចីនោះដែរអ្នកឲ្យខ្ចីក៏ត្រូវមានភារកិច្ច ត្រូវការដើមទុនប្រមាណហើយយើងត្រូវឲ្យប្រមាណរបៀបផលិតភាពគាត់មានអាចទទួលទុនបានប្រមាណហ្នឹងគឺជាហៅថា professionalism របស់ ឯងចង់រំលឹកដល់អ្នកដែលខ្ចីប្រាក់ទាំងអស់នោះឲ្យចងចាំថានេះគឺជាប្រាក់កម្ចីគឺជាបំណុលដែលយើងខ្ចីមកហើយត្រូវសងគេឲ្យបានត្រឹមត្រូវឲ្យបានទៀងទាត់ហើយជាពិសេសលោកអ្នកជួយក៏បានលើកឡើងហើយថាសូមឲ្យយើងបានរក្សានៅក្រេឌីតធាបីលីតីកេរ្តិ៍ឈ្មោះរបស់យើងនៅក្នុងសង្គមដែលយើងរស់នៅមជ្ឈដ្ឋានសហគមន៍ដែលយើងរស់នៅហ្នឹងគឺថាយើងខ្ចីគេយើងសងឲ្យបានត្រឹមត្រូវដើម្បីរក្សាកិត្តិយសរក្សាកេរ្តិ
ហើយបានជិះខ្ញុំចង់រំលឹកទៅដល់អ្នកដែលខ្ចីប្រាក់នោះសូមឲ្យយើងបានយកប្រាក់នោះមកទីមួយមុននឹងយើងខ្ចីយើងត្រូវមានកម្រងផែនការយើងច្បាស់លាស់ហើយដល់ពេលដែលយើងខ្ចីបានយើងយកមកវិនិយោគវាបានចាំទិសដៅកុំឲ្យភ្លើតភ្លើនសុបាយភ្លេចខ្លួនចំពោះលុយច្រើនហើយយើងយកទៅចាយវាប្រេះផ្ដាស់ជប់លៀងស៊ីផឹកកណាណីបំផ្លាញលុយនឹងដោយយើងបាននិយាយខាងដើមជាមួយគ្នាថាគឺជាក្រពុជដែលយើងត្រូវការចង់ឲ្យវារីកដុះដាលឡើងដើ
ទទួលផលចាំយើងប្រើប្រាស់ផលនោះវិញជាការត្រឹមត្រូវយើងមិនគួរមានគំនិតវិជ្ជវេមិនស្មោះត្រង់ហើយកុហកបង្វិលអីផ្សេងៗហ្នឹងគឺជាការដែលនាំទុកដាក់ខ្លួនវិញហើយវាធ្វើឲ្យបំណងដែលការជួយរបស់គ្រឹះស្ថានមីក្រូរ៉ាញ់ចុះនោះវាមិនបានដូចចិត្តដែរវាមិនបានជោគជ័យដែរអរគុណលោកបណ្ឌិតចូលលោកអ្នកជួយមានយោបល់យ៉ាងម៉េចដែរចំពោះយុទ្ធសាស្ត្រៀបចំលុយដែលខ្ញុំមកពីគេនៅឲ្យបានត្រឹមត្រូវបាទខ្ញុំ អ្វីដែលខ្ញុំចង់ផ្ដោតធ្ងន់បន្ថែមទៅលើអ្វីដែលលោកបណ្ឌិតគាត់មានប្រសាសន៍បាញ់មិញហ្នឹងគឺថាសូមឲ្យវិជាពលរដ្ឋដែលបានខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូរ៉ាញ់ចុះហ្នឹងគឺស្មោះត្រង់ទាំងជាមួយស្ថាប័នក៏ស្មោះដូចគាត់ជាស្មោះត្រង់ជាមួយខ្លួនឯងបាទពីព្រោះកាលណាយើងមិនស្មោះត្រង់គឺយ៉ាងណាស្ថាប័នប្រឹងប្រែងជួយមែនឲ្យផ្ដល់កម្ចីមែន ប៉ុន្តែកម្ចីនោះគឺជាកម្ចីដែលជាកតាបកិច្ចបាទមិនមែនជាជំនួយគ្មានសំណងទេបាទអញ្ចឹងគាត់ត្រូវសងត្រឡប់បាទអញ្ចឹងគាត់ត្រូវស្មោះត្រង់គាត់ត្រូវសហការគ្នាចាត់ទុកគ្រឹះស្ថានមីក្រូរ៉ាញ់ចុះគឺជាដៃគូរបស់គាត់បាទកាលណាគាត់ចាត់ទុកជាដៃគូរបស់គាត់គាត់មានទំនួលខុសត្រូវបាទអញ្ចឹងចង់អញ្ចឹងគឺយើងដើរក្នុងផ្លូវត្រូវគឺយើងអាចមានភាពជោគជ័យទាំងអស់គ្នា អតិថិជនជោគជ័យក៏គ្រឹះស្ថាននឹងជោគជ័យដូចគ្នាបាទប៉ុន្តែបើអតិថិជនប្រជាជ័យគ្រឹះស្ថានក៏អាចនឹងមានបញ្ហាដូចគ្នាបាទកន្លែងហ្នឹងគឺយើងត្រូវសហការគ្នាបាទជាដៃដៃជួយដៃស្ដាំយើងអាចចោទគ្នាទៅវិញទៅមកឬក៏តាមមតិមួយចំនួនដែលគាត់មានការយល់ដឹងនៅមានកម្រិតពីវិស័យមីក្រូរ៉ាញ់ចុះគាត់យល់ថាចងការឬក៏
สังกัดกอนจังบาดมันเมนในจังไงบาดคนไทยไปอ่านเมนคริสตันโครรันทงมีจำนวนในกอดเทือกปลอดบาดกาได้เหมือนตามคุณหลงเราฉบับอันนั้นจิรุมุยเซิงบาดไทยอันนั้นขยมสมตกลาดเพียบจูนคางอัญญาโทรทายบาดจีบเซนิยาตกอบาดในกิจกฎที่เนี่ยบาดออกคนวิเคราะห์ต่างปีรุกจังจำเลยสำคัญคือในอัลกไซให้หนังในอัลกไซจะได้กู้สหการให้ต่างปีนั้นแต่มีเพียบสมทวงหนังคณีให้ทางในอัลกไซก็ถือตามดานในอัลกไซได้ให้ไปจีบผู้รักคนไอ้นั้นก็ถือมีกลุ่มรงฉบับล้วนมวลหนังหยิบจำดักกลุ่มรงสนาสมกไซให้ทั่วโยประดักกไซมานั้นวินโยไอจำติดได้บาดอาชีพสมจอมประธานที่เตี้ยได้เอาไว้ในอาชีพจองประดาวที่สำคัญคือนักลงปาร์บอร์ดยังนี้ยูมินกาประกวดเชิงคลังยูมินคริสตันมิโครรันโทรหดดอลภายจิตไปสับบ่าเชิงวิมินกาควาชโลมุชนูนอาจบอกหลักบอกคริสตันมิโครรันโทรมุชนูนได้ก่อนมินสัมพีตเตอร์เป็นเชิงประคำใช้นั้นขยมันลืมตัวให้ขบันผู้การศึกษาสาวชิลิ้วคือบานจูปเตะคือได้ทราบความมินสัมพีตเชิงเป็นคลาควาเตอร์ผู้การกาดอยบันทูและขันบาดมีในตาบาดบองชีวิตแบบมือฉมดวนบาดไกลนั่นก็ชีวิตในการรุมฉมในมือได้บาดจังก็ได้ยืนทายจองอ่อนเมียนแต่ชนคือกอดเตาเมียนกาสมองตรองกอดเตาเมียนกาตุกของเตาจังเมียนกาในคลาบสนาบอกเล็กท่าฉมดวนอยู่กอดใช้เลือดปีปาร์มานฉมดวนประได้กอดโยเตาประกอบบ่อจีบกันก็ตะกอดโยแต่งตองบาดวิบวกกอดโยมาโยมาชายเบียอดยาวบาดจังต้องอ่อนนั่นคือถมเมียนกาตีมตอดเนียบาดบาทบาทเอาคุณวิเคราะห์ทั้งปีรูปบาทมันจังสำคัญนะคือดำเนินการในการใช้ให้การวินิจฉัยให้นักการได้โยลุยนักโยมาจำนายจำนายใบนั้นสำคัญลูกในเนื่องจิตติเมตรัยการวิเปย์ทำไมนี่เราทำไปบ้างบางดะปิดานาตรากาพระคริสตันมิโครไฮมาโทนักโยตรมดับประใบเปรย์ขนมวิชนามยังมีในสตาร์มันเนี่ยมาปีแคบัตรดำบ้องหลบบนจมีบสู้หลบบนบาทบาทหลบบดยังไงบาทบดบาทบาทส่งเชื่อลูกเมียนสนุไว้บาทมันยำสับมันเละเหมือนกระทาผมเอาไอซีกรอบพูดใช่ไหมผมเอากรอบพูดอย่างนั้นนะฮัลโหลบาดบาดใช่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 บาดบาดเอากรอบพูดยังจะมูอุติฮอตาบอยยำจังโยลุยเนี่ยอุติฮอตาเนี่ยมูจำนวนโยลุยมาตามมันแต่โรซีได้แต่เฟอร์ไทร์กับกายอย่างนั้นนะผมถ้าอุติฮอตายังเฟอร์ไทร์เฟอร์กับกายยังเต้นนอร์ลเปย์ยังใจลุยใจม้อยังมันเฟอร์ดำตัวนึงแต่โรตัวใส่ตัวกาจังนะดอกเบี้ยบานซอยเมาพอลุกบรรลุอดจริงตาเด็กกรอบปูยังตาปูยังตาตาจองตาซีรึซียังไม่เป็นยังดอกตายังอยู่กับท่านเบี้ยอดเวลาตีตาลุกดอยจังจังตากรอบปูยังบ้านตาปูมาวินาวินยังอยู่แต่สองเกย์นั่งบอกบ้านยังเมียสนุกแต่ปนังก็บอกลูกบนคืนลูกพระปุยงท่าลูกจังดังได้ท่าแฮตไอเป็นแต่ขจพระปีคริสตานให้จับใบเถยโยไทยเสบานเป็นแต่ขจังเตียดยังไทยเสบานยังดาวโยยังเนี่ยเหมือนพรำยังนะอุตส่าห์ใจปีเนี่ยขมุยยำจังยังบ้องโอเคบาทบาทเอาคนเช้าลูกบุตรจังบาทบ้องเสบานใจเกย์ให้บ้องเสบานเกย์ตีบาทบาทเอาคนเช้าลูกบุตรยังมีประยมันเนี่ยเสียกิลูกอรันมาปีขาดบันทีเหมือนใจจมีสู้ลูกอรันจมีสู้ลูกอรันบาบาซุ่มเจิ้งบาทเมียนสนุ้ยแต่ตรงประเทศนบาร์ยืนกระพงจะเจ็ดบาทเงินสมโจรวมแต่ตรงเราสิบวันนี้จากครัวดังทางเรือท่ามาเลยมีเตียนจามหน้าจีการใจลงเกี่ยวร้อนอยู่แต่ที่แท้ของทักษิณหรือว่าทางใจจะให้กองตราหรือประจักษ์ได้โดยเจอทางระบบกองสมบัติหรืออาชาณาพร้อมให้ไปสักเราห้องดอกเตรียมทำให้ที่เราจิตร้อนคณะรับพิจารณาคณะจะเป็นทะเลที่ต้องเอาไปเอาไปทาบ้างบางส่วนแต่เยียทาทะเลที่ต้องเอาหนุ่มเหมือนเจริญบ่อไปถ้าเป็นจิมรับอันตรายทะเลที่เหมือนเจริญบ่อผมจังหันไปเจอแต่คือโอกาสก่อนนั่นคือกับใจลอยตัวเวิร์กที่ดำต้นโดยขายดอกนี่คือสายดอกมีสายเราหลุดสายนี่เราเลยสูงสุดเราสมัยประธานบางนั้นมีกิจการแต่ห้าจุดมีที่ลูกสะสมออกคนลูกรุ่นลูกด้วยมีนสนุมุ่ยที่แต่โตนังทามีกระหายวัตถุนั้นมีนสุดระโอตรอบสมบัติได้ตีจังไงหนึ่งไงออกคนเช้าบัดสมลูก
ចំពោះមនីបាក់សនួរតកតងនឹងថាតើហេតុអីពេលដែលខ្ចីលុយហើយចាំបាច់ត្រូវបង់ថ្លៃសេវាទៀតហើយនឹងភ្ជាប់សនួរទី២មកថាតើគឺស្ថាប័នមីក្រូហិរញ្ញវត្ថុនឹងគាត់មានសិទ្ធិរឹបអូទ្រព្យសម្បត្តិឡើយអញ្ចឹងបាទបាទចាំខ្ញុំសូមឆ្លើយជាមួយសំណួរលោកបុត្រទី១គឺលោកនិយាយអំពីកម្មសិទ្ធិក្រពើណាហើយនឹងទី២ក៏សួរអំពីរឿងការបង់ថ្លៃសេវាខ្ញុំចង់ឆ្លើយថា ចំពោះអ្វីដែលលោកបានខ្ចីហើយយើងយកទៅប្រកបរបរកសិកម្មហើយបានផលមកហើយនោះគឺឃើញថាវាបានផលហើយប៉ុន្តែរឿងដែលលោកលក់មិនចេញនោះខ្ញុំអត់មានចម្លើយបាទពីព្រោះមិនមែនជាភារកិច្ចរបស់ធនាគារនិងមីក្រូហិរញ្ញវត្ថុទេហើយទី២ចំពោះថ្លៃសេវាថ្លៃសេវាជាទូទៅត្រូវតែមានចឹង យើងតែខ្ចីលុយពីគេមកក៏ត្រូវបង់ថ្លៃសេវាឲ្យគេដែរដូចគ្នាប៉ុន្តែក្រណថាពីមុនមកយើងយកសេវានោះមកដាក់ចូលក្នុងតម្លៃការប្រាក់ទៅយើងក៏មិនបានបញ្ចេញឲ្យឃើញមកខាងក្រៅពេលឥឡូវនេះយើងត្រូវអនុវត្តមកកម្រិតការប្រាក់របស់រដ្ឋាភិបាលដល់ 18% ដូច្នេះយើងក៏ត្រូវបង្ហាញតម្លៃសេវានោះមកខាងក្រៅវិញបាទទី២ខ្ញុំចង់ជម្រាបថា មីក្រូរ៉ាញ់ថោឬក៏ធនាគារគ្មានសិទ្ធិទាល់តែសោះតែរឹបអូសផ្ទះសម្បែងដីឃ្លីវត្ថុបញ្ចាំរបស់ប្រជាពលរដ្ឋណាមួយគ្មានទេបាទក្រៅពីអំណាចតុលាការគឺមិនអាចទៅធ្វើបានបាទនេះគឺខ្ញុំចង់ជម្រាបឆ្លើយជាមួយនឹងលោកនៅខាងបាត់ដំបងដែរដែលបានសួរបាទខាងណាដែលសួរលើក្រោយមិញគឺគ្មានសិទ្ធិរឹបអូសទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋក្រៅពីអំណាចតុលាការ ដូច្នេះហើយបានជាថ្មីថ្មីកន្លងមកនេះរដ្ឋាភិបាលក៏គាត់មានការព្រួយបារម្ភខ្លាំងពីការរឹបអូសរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអីជាដើមប៉ុន្តែនៅពេលដែលយើងបានសាកសួរមែនទែនទៅគ្មានគ្រឹះស្ថានណាមួយតែរឹបអូសខ្លួនឯងទេក្រៅពីអំណាចតុលាការហើយដូច្នេះខ្ញុំគិតថាវាជាការយល់ច្រឡំមកគ្រឹះស្ថានរៀបរយទាំងអស់នោះពីព្រោះថាគ្រឹះស្ថានរៀបរយយើងធ្វើការទាំងឡាយគឺគោរពតាមច្បាប់ លើកឡើងតែគាត់ទៅខ្ចីលុយពីគ្រឹះស្ថានមិនរៀបរយដែលធនាគារជាតិមិនបានគ្រប់គ្រងហើយគេប្រកាសខ្លួនគេថាជាមីក្រូហិរញ្ញវត្ថុដែរប៉ុន្តែតាមពិតអ្នកទាំងនោះនៅក្រៅច្បាប់អត់មានអាជ្ញាប័ណ្ណអត់មានអីជាដើមគេអាចនឹងធ្វើបានបាទបាទបាទអរគុណដោយសារតែសំណួរពួកគាត់នឹងមានតកតងនឹងដែនអាជ្ញារបស់រដ្ឋាភិបាលហើយយើងបានព្យាយាមតកតងតំណាងរដ្ឋាភិបាលមកដែរប៉ុន្តែគាត់មិនអាចចូលរួមបានអញ្ចឹងផ្នែកជាទុកទៅ
ខ្ញុំចង់និយាយថាខ្ញុំមានដែរខ្ញុំចង់ឲ្យថាយើង ទាំងគ្រីស្តានមីក្រូរ៉ាញ់ថូក៏ដូចជាអតិជនដែលខ្ចីប្រាក់ពីគ្រីស្តានមីក្រូរ៉ាញ់ថូសូមឲ្យមានសុចរិតភាពមានតម្លាភាពយកគ្នាជាដៃគូមានន័យថាស្មោះត្រង់ជាមួយគ្នាផ្ដល់ព័ត៌មានដែលខាងគ្រីស្តានមីក្រូរ៉ាញ់ថូត្រូវការចាំបាច់ដើម្បីវិភាកពីចំណូលចំណាយពីលទ្ធភាពផ្សងបាទរួចហើយយើងពេលដែលបានកម្ចីហើយគឺយើងរក្សាភាពស្មោះត្រង់របស់យើងយកទៅប្រើប្រាស់នៅក្នុងអាជីវកម្ម យើងដែលវិនិយោគដើម្បីរកបានប្រាក់ចំណេញបាទក៏ដូចជាធ្វើចំណាគឺចាត់ចែងលុយនោះគឺឲ្យវាមានប្រសិទ្ធភាពខ្ពស់បាទលោកបណ្ឌិតមានអីបន្ថែមបាទបាទខ្ញុំចង់វិលទៅរកខាងដើមបន្តិចដែលខ្ញុំបានលើកឡើងថារវាងទឹកត្រីនិងទឹកអប់តើយើងគួរសម្រេចចិត្តទិញមួយណាដូច្នេះគឺជារឿងសំខាន់សម្រាប់ឲ្យបងប្អូនជាប្រវត្តិជាអ្នកខ្ចីប្រាក់ទាំងអស់នោះយកទៅគិតខ្លួនឯងថាតើរបស់ណាសំខាន់យើងគួរចំណាយលុយទិញរបស់ណាដែល
đài thì nên cái chiết ban an ninh nhà chấm nôn bẩm bơ Kristan ai can bẩm mồi prạm nhà sầm sầm ní dương sal dương tập ba kẹt là ní này thì nên cái hai yêu prạm này là sal rồi bao dương sầm sầm này trong thì nên cái tư hai nô viên đồng ban chiêประโยชน์ cho nó bao dương từ ngày một học phần sàn đồng bạn đất bạn để xài tùy vì dương đặc nặng
ព្រៃមិនដឹងទូរទស្សន៍សេនាគជនជាទីមេត្រីកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលជជែកអំពីរបៀបប្រើប្រាក់កម្ចីមានប្រសិទ្ធភាពហើយនិងរៀបចំទុកដាក់ប្រាក់នឹងចប់ត្រឹមតែប៉ុណ្ណេះយើងអរគុណដល់វាគ្មិនចំនួន2រូបនៅក្នុងបន្ទប់ផ្សាយទី1គឺលោកបណ្ឌិតប៊ុនប៊ុនមុនីជាទីប្រឹក្សានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាហើយទី2គឺលោកង៉ែតជូដែលជាទីប្រឹក្សាជាន់ខ្ពស់នៃក្រុមហ៊